អូអស់យ៉ាងនេះគិតថាកម្មវិធីបានចាប់ផ្ដើមហើយអធិរាជតាត្រង់តណាហើយជីវអាម៉ែកូនប្រាប់ម៉ែតាមត្រង់មកថ្ងៃនេះជាថ្ងៃសំខាន់ដូចនេះអធិរាជត្រង់ហេតុអីក៏មិនមកអធិរាជត្រង់បច្ចុប្បន្នរឿងខកខានហើយប្រហែលជាស្រាប់តែកើតមានការប្រែប្រួលម៉ែម៉ែក៏បារម្ភពេកអីចុះត្រង់មានប្រាប់ថាទៅណាដែរទេព្រោះរឿងអ្វីទេអធិរាជឆ្លើយខ្ញុំបារម្ភរឿងរំខានចិត្តទាំងនេះត្រង់ប្រកាសជាមិនអាចប្រាប់ខ្ញុំទេប៉ុន្តែម៉ែម៉ែមកចុះឆុងលេងជាមនុស្សអធិរាជជាចាក់បំផុតរឿងក្រោយមកឆុងលេងក៏បានរៀបចំរួចរាល់ហើយគាត់ថាប្រកាសជាគឺអធិរាជផ្ដាស់ផ្ដាំម៉ែម៉ែគឺមិនបាច់បារម្ភពេកទេប៉ុន្តែជីវអើម៉ែទីនេះត្រង់ជាតិបន្តិចប៉ុណ្ណោះម្យ៉ាងទៀតនេះដើមឡើយគ្រាន់តែជាពិធីមង្គលការបន្ថែមមួយខ្ញុំបានជាម្ចាស់ស្ត្រីរបស់ត្រង់ហើយពិធីទាំងនេះក៏មិនបាច់ខ្វល់ដែរស្មានមកដល់ថាសកម្មភាពរបស់សៀជីងរហ័សដូចនេះគ្រាន់តែគួរឲ្យស្ដាយយើងមិនអាចនឹកផឹកស្រាមង្គលមួយពេញបានចាំគ្រប់យ៉ាងបញ្ចប់ហើយត្រង់ប្រើឈ្មោះមិត្តភ័ក្ដិរៀបចំពិធីមួយប៉ះពើអញ្ជើញត្រង់ផឹកស្រាមួយកែវបានជួបជុំរវាងមិត្តភក្តិមិនល្អជាងកម្មវិធីពេលនេះរាប់រយដងទៀតក៏ត្រូវដែរដល់ពេលនោះខ្ញុំនឹងចាំទទួលជាហីថ្ងៃក្រោយមើលនាងចង់ទៅទីណាខ្ញុំកំដរនាងត្រង់វិញចាំរឿងច្បុកច្បល់ទាំងអស់ចប់ហើយចង់ធ្វើអ្វីទៀតរឿងរបស់មេលក់កន្លងផុតហើយនៅមាននាងឈូយិនត្រូវប៉ះបើការបែកបាក់ដែលកើតឡើងគ្រប់អំពើនីមួយនីមួយខ្វះស្ដាច់គឺខ្ញុំចង់លើកទឹកចិត្តទៅពុកវិសាលរំខានស្លាប់ឲ្យខ្ញុំនិយាយអ្នកពួកគេកាប់ម្ដៅឲ្យស្លាប់តែម្ដងទៅខ្ជិះខ្ជាយទៅមកធ្វើអីទៅជាមួយនឹងពួកគេហេសៀវយៀនខ្លួនជាបិសាចអំបោមេរៀនមួយចុងក្រោយត្រង់ត្រូវទៅរៀនឲ្យចេះគឺទុកដៅដើម្បីការដកកាន់តែល្អស្ដេចបិសាចអធិរាជទងហោះមកដល់ហើយអធិរាជពេលនេះនៅណាទ្វារធំអំបោបិសាចរួមដំណើរទៅនៅមានព្រះនាងជាហ៊ីទៀតជាហ៊ីគេមកវិញហើយតោះស្ដេចបិសាចស្ដេចបិសាចអធិរាជបង្ហាញខ្លួននៅមុខទ្វារជំរំអំបោបិសាចហើយហ៊ីអើជាហ៊ីជាហ៊ីដល់យ៉ាងម៉េចហើយជាហ៊ីគឺត្រូវពឹសរដូវរំហើយហើយជាងមួយជីវិតស្អប់មនុស្សដែលតានរំខានយើងដែលយកការស្លាប់មកគម្រាមយើងនាងគ្រាន់តែសម្អាងស្រកានីឪពុកនាងមួយយកមកធ្វើការសន្យាជាងមួយជីវិតបានរំលាយពឹសក្នុងខ្លួនរបស់នាងរួចនាងក៏បានសុខនៅក្នុងអំបោបិសាចទុកថាគិតដល់ឪពុករបស់នាងហើយពេលនេះបំផ្លាញស្រកានីទៅពេលនេះតែជាងមិនពាក់ព័ន្ធជាមួយនាងតទៅទៀតនោះទេជាងមិនចង់ជួបមនុស្សដូចជានាងតទៅទៀតព្រោះយើងបានសន្យាជួយមើលថែនាងតាំងពីនោះមកជាងបានជួយនាងច្រើនដងស្ដេចបិសាចក្រហមស្ដាប់បញ្ជាអធិរាជយើងបញ្ជាឲ្យត្រង់ទទួលយកព្រះនាងជាហានៃអំបោបិសាចឲ្យត្រឡប់ទៅអំបោបិសាចវិញហើយពីពេលនេះកុំឈានជើងចេញពីអំបោបិសាចទៀតអីអធិរាជជីហ៊ីអាចសាកកំហុសអ្វីទៅ
គឺធ្វើចុះដាក់មានអ្វីទៅគឺមានទេជីជីតតតសិលជីវអត្រីត្រង់ហេតុអីដល់ពិធីរៀបអភិសេកបញ្ចប់តើមានរឿងអីទៅមានដឹងទេអត្រីត្រង់មិនកាប់មិនតាន់ខកខានហើយរឿងមិនតាន់អីទៅអាចឲ្យត្រង់មិនចូលរួមពិធីអភិសេកខ្លួនឯងលោកប៉ុងអត្រីត្រង់បច្ចុប្បន្នរឿងមិនតាន់ខ្ញុំនៅតែបែបនេះចុះម៉ែនឹងពុកត្រឡប់ទៅភ្នំខៀវមុនតែចាំអត្រីដោះស្រាយការងាររួចត្រឡប់មកវិញហើយខ្ញុំនាំអត្រីទៅភ្នំខៀវសុំទោសចាស់ទុំគ្រប់គ្នាជាមួយគ្នាហើយរឿងសំខាន់ទាំងអស់ក៏មិនគួរណាបោះបង់កូនខ្លួនឯងនៅក្នុងពិធីអភិសេកបើជាមនុស្សដៃស្លាប់ជាមួយនឹងជីហ៊ីអំពុបិសាចជីហ៊ីត្រៃហើយរឿងរបស់ជីហេខ្ញុំក៏បានដឹងដែរជីហេនាងត្រូវពឹសតកករដូវរំហើយពឹងលើអត្រីកមកបន្សាប់ពឹសឲ្យនាងអត្រីកក៏ប្រតាអពុករបស់នាងមានពាក្យសន្យាដូច្នេះតើបអណិតដល់នាងធ្វើការជួយគ្នាតែប៉ុណ្ណោះអណិតហីហេតុអីពុកលឺថាប្រឹកមិញត្រង់បីជីហេចេញពីភ្នំមកដែលអង្គអាចសម្ដៅទៅអំបោបិសាចឬថាពេលនោះពន្យាងបណ្ឌិតទុនខ្សោយនៅក្នុងត្រង់គឺមិនបណ្ដឹងថាក្រន្តចការណិតស្រីម្នាក់នោះកណ្ដាលអត្រីតយុគមិននៅឯភ្នំទឹកសកូនក៏ដឹងដែរហើយពេលនេះអបោបិសាចទាំងមូលគឺតឹងរឹងណាស់ធ្វើដៃឆ្លងវែងគឺថាមានតែស្វាមីកូននោះធ្វើចេញបានដូច្នេះមនុស្សដឹងរឿងនេះមិនច្រើនប្រមាណទេពុំនោះទេឮទៅដល់ជាទេវតាទាំងអស់មុខមាត់គ្រូសាបាយពួកយើងតើយកទៅទុកនៅឯណាការពុតរឿងមុខមាត់ក៏មិនសំខាន់ដែរក្រន្តតុងហោគឺគេបង្កប់បីនឹងកូនដូច្នេះហើយតើឲ្យពុកអត់ទ្រាំយ៉ាងម៉េចដូច្នេះយើងមានតែគិតមួយចំហៀនម្ដងទេយ៉ាងម៉េចកូនគិតដូចជាពុកនិយាយទៀតមិនអាចមានការធ្វើប្រហែសនោះទេប៉ងម៉ែខ្ញុំចង់ស្ដាប់អត្រីត្រង់និយាយបែបណាសៀវជឿបើមិនអញ្ចឹងទេកូនត្រឡប់ទៅភ្នំខៀវជាមួយពួកយើងសិនទេបាត់តុងហွာមានចិត្តមែនប្រកាសជាមកភ្នំខៀវមករកកូនហើយព្រះនាងឆុងលីងលោកថាមកអត្រីមកវិញបកស្រាយនឹងខ្ញុំពីថ្ងៃគ្រប់គ្រាន់ទេសមលឋានៈរបស់អន្តរាជធ្វើជាម្ចាស់រួមមេឃដីគឺមិនធ្លាប់មានកំហុសកុំឲ្យបណ្ឌិតចាស់ចេញអន្តរាជប្រកបជាអាចមកវិញឆុងលេងអ្នកណាស់ខ្ញុំទៅអំបោបិសាចខ្ញុំចង់សួរឲ្យច្បាស់តាន់មាត់ក្រាបទូលThank you.
ធរាជទឹកភ្នែកឈាមខ្លាញ់តែមានខុសប្រក្រតីគឺសូមអធរាជជួយជាកម្លាំងអបោបិសាចផងណាជាងគឺអាចនៅពីនេះសេយិនអីអីលោកតើឆានលីងសមុទ្របៃតងដល់ស្រ័យរឿងស៊ីប៉ៃចាំខ្ញុំដល់ស្រ័យរឿងទឹកភ្នែកក្រហមរួយខ្ញុំនឹងត្រឡប់ទៅឆានលីងសមុទ្របៃតងមិនច្បាយនាងចាំខ្ញុំនោះទេរឿងអំបោបិសាចមិនច្បាយរំលឹកជាវៀងធ្វើឲ្យនាងបារម្ភឡោះជីមកសិយ៉ាងខ្ញុំមានកលែកលាក់ខ្លួនអាកបាំងមួយត្រង់នាំជីហើទៅលាក់នៅទីនោះសិនចាំរឿងរបស់មៀវលក់ដល់ស្រ័យហើយចាំទទួលនាងមកវិញណាអបាំងប្រុសជីមកសិយ៉ាងខ្ញុំមានកលែកលាក់ខ្លួនអាកបាំងមួយត្រង់នាំជីហើទៅលាក់នៅទីនោះសិនចាំរឿងរបស់មៀវលក់ដល់ស្រ័យហើយចាំទទួលនាងមកវិញណាអបងប្រុសបងមានតែប្អូនស្រីម្នាក់នេះបើអំបោបិសាចមានរឿងស្អីនោះបងក៏ត្រូវទុកអ្នកបន្តវេនម្នាក់ឲ្យអំបោបិសាចដែរសិយ៉ាងជីហ៊ីគឺពឹងលើឯងហើយណាឡោះខ្ញុំឆាប់ទៅឆាប់ត្រឡប់មកវិញនាំជីហ៊ីទៅកន្លែងសុវត្ថិភាពសិនចាំទៅឆាងលីងសមុទ្របៃតងនាំដំណឹងចំនួនអត្តរាជកាលថ្ងៃបានហើយត្រង់នៅក្បែរខ្លួនអត្តរាជកុំឃ្លាតឆ្ងាយអស់សោះណាតាមផ្លូវប្រយ័ត្នផងណាបាក់ប្រាក់ស្ដេចបិសាចស្ដេចបិសាចស៊ីយ៉ាងអត្តរាជត្រង់ពុតជាធ្លាប់មកទីនេះមែនទេត្រូវអត្តរាជត្រង់នៅជាមួយជីហ៊ីអត្រិកបាននាំជីហ៊ីត្រឡប់មកអំបោបិសាចហើយពេលនេះគួរទៅតំបន់ហាមឃាត់ពិនិត្យមើលសីមាទឹកភ្នែកឈាមឆងលេងខ្ញុំគឺមកនៅអំបោបិសាចយូរទេហេតុតែអត្រិកពេលនេះបាននៅអំបោបិសាចលោកបានជួបត្រង់ប្រាប់ត្រង់ថាខ្ញុំនៅព្រមខៀវចាំត្រង់ណាប៉ានាងផងជីវអត្រិកទៅហោះបានបដល់ហើយបើឯងនៅមានចិត្តកំណត់អ្វីគឺគួរតែបញ្ចប់ទៅគុណសម្បត្តិឯងបែបនេះនៅអាចធ្វើជាស្ដេចបិសាចបានទៀតអំបោបិសាចគឺពិតជាកាន់តែស្អាតហើយThank you.
អធិរាជស្ដេចបិសាចស៊ីយ៉ាងស្លាប់ហើយអលងមានអីមកជីតជីនខ្ញុំទៅពិនិត្យបន្តិចស៊ីយ៉ាងការពារទីនេះបានល្អត្រង់នៅទីនេះឲ្យបានល្អចាំខ្ញុំមកវិញទទួលត្រង់បើមិនមែនស៊ីយ៉ាងឬក៏ខ្ញុំទទួលគឺកុំជឿជាអសោះខ្ញុំមិនបាច់ឲ្យលោករវល់ទេសាយានហាត់ឲ្យក៏លោកល្អចំពោះខ្ញុំយ៉ាងនេះលោកមិនឃើញខ្ញុំធ្វើអីដើម្បីអធិរាជទេតាអធិរាជមើលមកខ្ញុំបែបណាទេមុខតកគ្មានសំណាងគេមិនសមនឹងត្រង់ក៏គ្មានអ្វីតាក់ទងនឹងខ្ញុំល្អអាក្រក់ចំពោះត្រង់ដែរខ្ញុំបាច់ជាលុតជង្គង់យកឪពុកខ្ញុំដែលស្លាប់ទៅទៅគម្រាមត្រង់ខ្ញុំធ្វើឲ្យខ្លួនឯងថោកទាបណាស់ប្រែជាមនុស្សដែលខ្ញុំខ្លួនឯងដែលគួរឲ្យស្អប់ហេតុអីក៏ខ្ញុំអាចប្រែទៅជាបាត់មីងចឹងហេតុអីខ្ញុំប្រែទៅជាមនុស្សសុំបាច់ទៅខ្លួនឯងក៏មិនចូលចិត្តហើយខ្ញុំពេលនេះជាភាពអាម៉ាស់របស់អំបោបិសាទហេតុអីបានជាខ្ញុំខ្លាចតែជាមនុស្សបែបនេះជីហ៊ីត្រង់មើលមកខ្ញុំខ្ញុំចូលចិត្តត្រង់យូរចានេះហើយតាំងពីក្រោយត្រង់យូរចានេះហើយត្រង់ជល់ថាខ្ញុំជាស្ដេចបិសាចទុនខ្សោយម្នាក់ដែលគួរឲ្យខ្មាស់គេលោកមិនមែនទេត្រូវហើយត្រង់ចូលចិត្តគេចង់នៅជាមួយគេបើគ្រប់មជ្ឈបាយចង់ទទួលគេនោះតើមានកំហុសដែរទេសាជីនខ្ញុំសុំឲ្យលោកល្អចំពោះខ្ញុំដែរទេសំមិនសំគឺឲ្យខ្ញុំជាអ្នកសម្រេចចិត្តជីខ្ញុំនៅមានរឿងសំខាន់ដែលត្រូវធ្វើសម្ដីខ្ញុំនិយាយពេលនេះត្រង់អាចនៅទីនេះគិតឲ្យបានច្បាស់តាមស្រួលត្រង់នឹងមុខតកពីមុនគឺបែបណាថ្ងៃក្រោយគឺបែបណាខ្ញុំមិនខ្វល់ខ្ញុំខ្វល់តែមានត្រង់នៅបើត្រង់មិនសប្បាយចិត្តកំទេចឋានសួគ៌9ជាន់ថាយ៉ាងម៉េចខ្ញុំកាត់មកគឺធ្លាប់ស្រឡាញ់តែត្រង់ម្នាក់ឲ្យតែត្រង់ងាកក្រោយរកខ្ញុំគឺបានហើយខ្ញុំនៅជាប់ត្រង់តើបើជិះខ្ញុំវិញមិនភ្ញាក់បែបនេះរហូតលោកក៏អាចចាំបែបនេះបន្តទៀតដែរខ្ញុំក៏ចាំត្រង់រាប់មិនឆ្នាំហើយវងវិញមិនភ្ញាក់រលឹកត្រង់បន្តិចមិនអីទេនៅមុខត្រង់ជាអ្វីត្រង់នៅចាំបានពីមុនត្រង់ចូលចិត្តអ្វីនោះគឺខ្ញុំយកឲ្យទាំងអស់ពន្លឺស្រអាប់សំសាមសាជាអាប់មនុស្សស្រីទាំងអស់នៅមកខាងតាំងឧបសគ្គវែងឆ្ងាយដូចរលកពិបាកឈប់បណ្ដាច់ខ្លួនតាមរលកដូចជានៃកណ្ដាលទឹកលោកនិយាយតែតាមមនុស្សអាចហូបបញ្ច្រាស់ទឹកមិននិយាយពីការប្រែប្រួលមេឃដីឬក៏ផ្លាស់ប្ដូរឆាប់រហ័សដើម្បីខ្ញុំទេមនុស្សស្រីទាំងអស់នៅមកខាងទឹកចំឡាយត្រង់មិនធន់ទទួលបានពេលនោះខ្ញុំឲ្យត្រង់ពេលនេះមានមនុស្សដែលអាចធ្វើបានចំងាយផ្លូវតាមត្រង់គឺពិតជាគ្រោះថ្នាក់វែងឆ្ងាយប៉ុន្តែពេលខ្ញុំបាក់ទឹកចិត្តរាល់លើកគឺអាចនឹកឃើញរូបរាងត្រង់សោយដាក់ខ្ញុំនៅពេលដែលបានជួបត្រង់លើកទី1ខ្ញុំប្រកាសជាការពារត្រង់ឲ្យបានល្អ
ធ្វើឲ្យទ្រង់បានសុបាយចិត្តមិនឲ្យមានទុក្ខព្រួយអ្វីទេកន្លែងមួយនេះសុវត្ថិភាពណាស់ស៊ីចាំងពិតជាស្រឡាញ់ទ្រង់ណាស់ទ្រង់គឺនៅទីនេះស្ងប់ចិត្តព្យាបាលរបួសចាំគ្រប់ចាំងបញ្ចប់ហើយពួកយើងជួបគ្នាទីនេះសាយិនលើកនេះអម្បោទេវតាបងប្រុសនៅមានលោកតាមិនអាចកុំបារម្ភអីបងប្រុសទ្រង់និងខ្ញុំសុទ្ធតែនៅអរគុណលោកអរគុណអីទៅខ្ញុំប្រកាសជាអាចស្បាត់ស្លាប់ការពារស្ដេចបិសាចស៊ីចាងនិងព្រះនាងជីហ៊ីទ្រង់អាចមិនអីអម្បោបិសាចក៏មិនអីដែរស្ងប់ចិត្តចាំខ្ញុំត្រឡប់មកវិញសៅយិនលោកយល់ព្រមនឹងខ្ញុំត្រូវតែរស់ត្រឡប់មកវិញខ្ញុំចាំលោកត្រឡប់មកវិញ